នៅថ្ងៃទី24ខែកุมប្រែឆ្នាំ2022ប្រធានាធិបតីរុស្ស៊ីលុពូទីនបានរំលឹកថាប្រតិបត្តិការយោធារុស្ស៊ីនៅដងដាមយកក្រុង Kiev បានដោយប្រើប្រាស់តែពី3ខែតែប៉ុណ្ណោះក៏ប៉ុន្តែកម្លាំងតស៊ូរបស់អ៊ុយក្រែនបានជំរុញឲ្យរុស្ស៊ីកាន់ជាប់ព្រូនទិងទៅវិញហើយសង្គ្រាមក៏បានអស់បន្លាយតាំងពីពេលនោះមកនៅមានរយៈពេល2ឆ្នាំពេញនៅថ្ងៃទី24ខែកุมប្រែឆ្នាំ2024នេះ ក្នុងខែខុបទី2នេះប្រធានាធិបតីអ៊ុយក្រែនលូស៊ីលិនស្គីបានប្រកាសជាថ្មីថាអ៊ុយក្រែននឹងយកឈ្នះសង្គ្រាមតទៅទៀតបានតែវិជាការបិទនៅក្នុងអំឡុងពេលពេញមួយឆ្នាំ2023កន្លងទៅនេះកងទ័ពអ៊ុយក្រែនមិនបានសម្ដែងផែនការប្រយុទ្ធរបស់ខ្លួនទេគម្រោងវិបបយកតតីវីងកាពីរំដូវក្តៅមិនបានសម្ដែងដូចបំណងឡើយ កងទ័ពរុស្ស៊ីស្រាប់តែមានសម្ពុះឡើងវិញនៅមានព្រៀបខ្លាំងឯកងទ័ពអ៊ុយក្រែនបានទះដៃហើយបានទ ুই ថ្កោអំពីភាពទន់ខ្សោយរបស់ខ្លួនពីព្រោះខ្វះទាំងកម្លាំងតិចតួចសម្រាប់មូលផ្ដោសាននៅលើសង្វរពុំផុលហើយត្រូវប្រឈមនឹងការខ្វះខាតគ្រប់សម្ភារៈជាខែលការពារដែនអាកាសទៀតទីតាំងយុទ្ធសាស្ត្រខ្លះនៅ phía ខាងកើតនៃប្រទេសត្រូវបានរុស្ស៊ីដំឡើងទៅវិញផងនេះប្រហែលថ្ងៃមុននេះ នៅថ្ងៃនេះក្នុងក្នុងថ្ងៃខួប2ឆ្នាំនៃสงครามមានប្រមប់ណំនាំជាច្រើនបានថ្លែងនឹងធ្វើដំណើរទៅដល់ទីក្រុង Kyiv ផ្ទាល់តែម្ដងដើម្បីលើកទឹកចិត្តនិងបញ្ជាក់អំពីជំហរគ្រប់គ្រងអត្តនីរេចម្ពុះអ៊ុយក្រែនស្ថានភាពនៅសមរភូមិប្រយុទ្ធនៅបាក់ខ្លាំងមែន នេះគឺជាប្រសាររបស់លោកប្រមុខអង្គការអូតាំងលោកអះអាថាប្រធានាធិបតីរុស្ស៊ីមិនផ្ដោតផ្លាសចិត្តឡើងចង់គ្រប់គ្រងអ៊ុយក្រែនហើយហើយគ្មានបញ្ចេញសញ្ញាណាចង់រកសន្តិភាពទេក៏ប៉ុន្តែស៊ូមគំអោះសង្ឃឹម អំព <boundaries> ្ល so ាក្រាក់មិនអាចឈ្នះបានទេនេះគឺជាប្រសាររបស់លោកនាយករដ្ឋមន្ត្រីអង់គ្លេសដែលបានប្រកាសនៅថ្ងៃបើសម្ែងថាអង់គ្លេសនៅក្បែរនឹងគាំទ្រប្រជាពលរដ្ឋអ៊ុយក្រែនជានិចនឹងជារៀងរហូតទៅលោកបានថានតាមប្រកាសផ្តល់ជំនួយចំនួន287លានអឺរ៉ូសម្រាប់យកអ៊ុយក្រែនយកទៅផលិតគ្រាប់កំព្លើងដែលអ៊ុយក្រែនកំពុងត្រូវការជាបន្ទាន់ផងនិងដើម្បីបង្ការស្តុកផងព្រមទាំងផ្តល់ជំនួយចិត្ត10លានអឺរ៉ូផ្សេងទៀតសម្រាប់ផ្នែកមនុស្សធម៌អង់គ្លេសគឺជា

ស <mí> េដ្ឋកិច្ចយោធានឹងផ្លូវចិត្តរហូតទាល់តែប្រទេសអ៊ុយក្រែនបានទទួលបានសេរីភាពពេញលេញនាយករដ្ឋមន្ត្រីអ៊ីតាលីដែលជាប្រធានផ្លាស់វេនក្រុមប្រតិភូមហាឧស្សាហកម្ម7ដំបូលឬហៅកាត់ថា G7 ក៏បានអញ្ជើញទៅបំពេញទស្សនកិច្ចដឥតព្រមទុកនៅទីក្រុងគៀវក្នុងថ្ងៃនេះដែរលោកស្រី Giorgia Meloni នឹងដឹកនាំជំនួបកំពូល G7 ស្ដីពីអ៊ុយក្រែនតាមប្រព័ន្ធវីដេអូនៅរុស្ស៊ីថ្ងៃស្អែកនេះ ជំនួបរដ្ឋអន្តរជាតិពេលមួយ மாதம் កន្លងទៅបានចាប់ទៅដោយមានចេញសេចក្តីថ្លែងការណ៍រួមជាមួយក្នុងអ៊ុយក្រែនផងបាទតាមគម្រោង G7 ក្រុមអន្តរកម្មបន្ទាន់ទៀតដើម្បីអ្រត់បន្ទាំងសេដ្ឋកិច្ចរបស់រុស្ស៊ីដែល likes ក្នុងក្របខ័ណ្ឌពិភពលោក អ no eighth... ឺតាលីក៏បានចូលកិច្ចប្រឹងប្រែងសន្តិសុខជាមួយនឹងអ៊ុយក្រែនដែរដោយអ្វីដែលក្រុម G7 បានសម្ដែងការពិខាយកកាដាឆ្នាំ2023បន្ទាប់ពីអង់គ្លេសការពិខាយមករាបានអាលម៉ង់និង25ប្រទេសផ្សេងទៀតដូចយ៉ាងប៉ូឡូនបានស្របតាមគំនិតផ្តួចផ្តើមបង្កើតកិច្ចប្រឹងប្រែងសន្តិសុខទ្វេភាគីជាមួយនឹងអ៊ុយក្រែនកិច្ចប្រឹងប្រែងនេះនឹងជួយដល់អ៊ុយក្រែននៅផ្នែកសម្ពារៈប៉ារិការយោធាផងប្រតិបត្តិការក្នុងការបំពាក់បំពេញយុទ្ធជនអ៊ុយក្រែនផងព្រមទាំងពង្រឹងឧស្សាហកម្មការភិជ្ជៈអ៊ុយក្រែន ទៀនឯចំណែកអាមេរិក្វេបាមិនទាន់អាចទម្លេះកញ្ចប់ថាឌីការចំនួនយោធានៅសាភៀបានមែនតែបានសម្เร็จដាក់តនកម្មបន្ថានទៀតរុស្ស៊ីគឺជាតនកម្មដែលដៃលឺក្រុមហ៊ុនដុតទីជូនព្រេងចំនួន14ដែលរុស្ស៊ីតែងតែប្រើប្រាស់សម្រាប់ពង្រៀនតនកម្មនិងប្រើសម្រាប់នាំចែងព្រេងដើម្បីឲ្យបានលੁੱះប៉ារិមាណកំណត់របស់លោកខាំដេច